គេហើយចំពោះអ្នកដែលត្រូវការជាងបាញ់ឆ្នាំជួសជុលគ្រឿងសង្ហារឹមចាស់ចាស់ព្រោះបញ្ហាប្រេះបញ្ហាអីគឺអាចទៅអ្នកដំណើរមកជួសជុលរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនឹងតាមដងអឺនេះខាងនេះលុបសម្លៃអ្នករបស់ខ្ញុំខ្ញុំលុបសម្លៃដោយសារវាបញ្ហាប្រេះបញ្ហាកន្លែងយើងពាកដែលលេងពីមុនហើយយើងប្រើសម្លៃមកជាប់បានឡើយលេងហើយកណាទៀតមកទៅលឿន